កំណាប់នេះនិពន្ធដោយអាដាមហាស់វងតារាធ្វើការនៅទីស្តីការគណៈរដ្ឋមន្ត្រីអគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិប្រជាជននិងការអភិវឌ្ឍនិងជាអគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិជំរុញចលនាភូមិមួយផលិតផល1សោតនិងកំដរខ្លុយដោយលោកសាស្ត្រាចារ្យយ៉ាន់បូរិនអ្នកម្ដាយអឹងឈួយម្ដាយមានតែមួយនៅលើលោកាម្ដាយល្អនឹងកូនគ្រប់ពេលវេលាមានម្ដាយអើយឯណាមកជុំលួងបានអ្នកម្ដាយអឹងឈួយអើយម្ដាយមានតែមួយលើដែនស្អីមកម្ដាយអប់រំកូនធัวគ្រប់ប្រការឲ្យកូនអើយគ្រប់គ្នារួមបានថ្លៃថ្នូរអ្នកម្ដាយអឹងឈួយម្ដាយមានតែមួយក្នុងចង្ក្រវាលម្ដាយតែងថ្នាក់ថ្នមលងលោមរងសាម្ដាយផ្ដាំអើយគ្រប់គ្នាគ្រប់គ្រាគ្មានខ្វះអ្នកម្ដាយអឹងឈួយម្ដាយមានតែមួយលាចាំលោកហើយម្ដាយលារហូតពុំជួបទៀតឡើយកូនទុកអើយគ្មានស្បាយព្រោះនឹកអ្នកម្ដាយអ្នកម្ដាយអឹងឈួយអើយម្ដាយមានតែមួយកូនសោកស្ដាយណាស់ទុកកូនសែនធំគ្មានអ្វីអាចវាស់កូននឹកអើយស្រណោះព្រោះបាត់ទាំងម្ដាយអ្នកម្ដាយអឹងឈួយអើយ
ាយមានតែមួយកូនសូមក្រាបថ្វាយបងគុំជូនពរសូមឲ្យអ្នកម្ដាយចាប់ជាតិណៃក្រោយក្រោយបានល្អគ្រប់យ៉ាងអ្នកម្ដាយអឹងជួយដែលមានតែមួយកូនសូមជូនពសូមឲ្យអ្នកម្ដាយជួបភពដ៏ល្អវិញ្ញាណខណ្ឌឯបបកាន់សុខកតិភពកំណាប់នេះតាក់តៃឡើងសម្រាប់ជាការដឹងគុណចំពោះអ្នកម្ដាយអឹងឈួយក្នុងពិធីបុណ្យគម្រប់ខួប10ឆ្នាំនៃអ្នកម្ដាយដែលបានទទួលមរណកាលកាលពីថ្ងៃទី27ខែមីនាឆ្នាំ2002ដែលតែងឡើងដោយអាដាមហាសវងតារាធ្វើការនៅទីស្ដីការគណៈរដ្ឋមន្ត្រីអគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិប្រជាជននិងការអភិវឌ្ឍនឹងជាអគ្គលេខាធិការរងនៃគណៈកម្មការជាតិជំរុញចលនាភូមិមួយផលិតផលមួយសោតនិងកំដរខ្លុយដោយលោកសាស្ត្រាចារ្យយ៉ាន់បូរិន